អនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាយប់នេះការប្រកួត English Premier League បាទបានត្រឡប់មកសាជាថ្មីម្ដងទៀតហើយក្នុងសប្តាហ៍នេះតែម្ដងបងប្អូនបាទហើយក៏ចិត្តដល់វគ្គជម្រុះក្នុងពានរង្វាន់នេះផងដែរបងប្អូនបាទយប់នេះ admin មានពីរគូមកចែកជូនបងប្អូនលេងកម្សាន្តទាំងអស់គ្នាក្នុងការប្រកួតនៅរាត្រីនេះបាទយប់នេះមានដូចជា Arsenal ត្រូវប៉ះគ្នាជាមួយនឹង Fulham United ផងដែរបងប្អូនបាទហើយគូទី2គូទី2 Chelsea តោវត្តមុំត្រូវប៉ះគ្នាជាមួយនឹងហង្សក្រហម Liverpool ផងដែរបងប្អូនបាទចាំមើលតើក្រុមទាំងពីរនេះអាចនឹងយកឈ្នះអឺគ្នាទៅវិញទៅមកអត់បងប្អូនបាទហើយកុំភ្លេចចូលរួមទូទាយលទ្ធផលក្នុងការប្រកួតនៅរាត្រីនេះយក3ដុល្លារពី admin ផងដែរបងប្អូនបាទហើយយប់នេះក៏មានការប្រកួតបាទពិសេសពិសេសផងដែរមិនតែ admin សូមលើកយកពីគូទេមកចែកជូនបងប្អូនលេងកម្សាន្តទាំងអស់នេះក្នុងការប្រកួតនៅរាត្រីនេះផងដែរបងប្អូនបាទយប់នេះយប់នេះ admin សូមណែនាំបងប្អូនលេងទៅខាង អឺកំភ្លើងធំហើយបងប្អូនបាទកំភ្លើងធំនឹងតែមានភាគរយឈ្នះច្រើនក្នុងការប្រកួតសិតតែចង់បានអឺបន្ទុកហ្នឹងបងប្អូនបាទបន្ទុកឈរក្នុងអឺតារាងពានរង្វាន់ U អឺ Premier League នេះផងដែរបងប្អូនបាទហើយគូទី2 Chelsea ក៏ត្រូវការបន្ទុកបាទហើយហង្សក្រហមក៏ត្រូវការបន្ទុកតែប៉ុន្តែ admin សូមឲ្យបងប្អូនលេងទៅខាងហង្សក្រហម Liverpool ហើយបងប្អូនបាទដឹងតែសង្ឃឹមច្រើនក្នុងការប្រកួតនៅរាត្រីនេះឬក៏បងប្អូនចង់ចូលទៅលេងជាមួយ admin នេះគ្រាន់តែបងប្អូនចុចទៅលើ bio TikTok របស់ admin មាន link Telegram មួយបងប្អូនអាចចូលទៅលេងជាមួយបងប្អូនយើងនៅក្នុង comment តែម្ដងបងប្អូនបាទហើយបងប្អូនអាច comment យករង្វាន់3ដុល្លារពី admin ផងដែរបងប្អូនបាទអរគុណច្រើនសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយផងដែរបងអរគុណច្រើនបងប្អូនបាទ។